បងប្អូនទាំងអស់គ្នានេះគឺផ្អកត្រីពកហ្នឹងខ្ញុំបានលាងវាឲ្យអស់កលវិញហើយឥឡូវនេះគឺយើងធ្វើការហាន់គឺឲ្យវាងាយស្រួលក្នុងការយើងចំហុយបានបងប្អូនខ្ញុំគិតថាចំហុយតែឥឡូវអត់ចំហុយបានទេព្រោះសាច់វានៅនឹងអញ្ចឹងខ្ញុំត្រូវការប្រើជាមួយនឹងជូរជូរឲ្យវាជូរតិចណាហើយនេះជាផ្អកណាអរត្រីពកថ្ងៃនេះគឺខ្ញុំធ្វើផ្អកត្រីពកជាមួយយើងធ្វើឲ្យឆ្ងាញ់យើងមកធ្វើការដូចជាខកអកវិញម្ដងណាព្រោះមិនបងថាទឹកចំហុយទេណានេះសាច់ខ្ញុំធ្វើបានអញ្ចឹងព្រោះខ្ញុំរឹកពេកខ្ញុំខ្លាចចំហុយទៅវាមិនឆ្ងាញ់ខ្ញុំធ្វើតែខកវិញម្ដងណាធ្វើការខកអកបងបងច្បាស់ចាំបងអរគុណដល់នេះខ្ញុំចាំប្រាំមើលធ្វើការបងយើងគឺបានបំពងឡើងក្រហមហើយចឹងបងប្អូនធ្វើការចាក់ជាមួយនឹងអកណាអកត្រីរស់ហើយវានៅសាច់រឹងទៅជាមួយគាត ចំណុចទាំងអស់របស់បងប្អូនរបស់គ្នាចំណុចរបស់គ្នា
បើចង់បានវីដេអូថ្មីៗជួយចុច Subscribe ឲ្យខ្ញុំចឹងតែមួយផង